ព័ត៌មានរបស់យើងថ្មីមួយទីនេះគឺក្រសួងសាធារណការនិងដឹកជញ្ជូនបានបើកសិក្ខាសាលាបណ្ដុះបណ្ដាលស្ដីពីបាទគឺបែបបទនិងនីតិវិធីនៃការផ្ដល់សេវារដ្ឋបាលនៅក្នុងវិស័យសាធារណការនិងដឹកជញ្ជូនបាទជាពិសេសគឺបញ្ហាផ្លូវទឹកនៅក្នុងខេត្តក្រចេះ សួងសាធារណការនៅដឹកជញ្ជូនបើកសិក្ខាសាលាផ្សព្វផ្សាយនិងបណ្ដុះបណ្ដាលសក្តិណែនាំស្ដីពីបែបបទនិងនីតិវិធីនៃការផ្ដល់សេវារដ្ឋបាលក្នុងវិស័យដឹកជញ្ជូនផ្លូវទឹកនៅខេត្តក្រចេះរយៈពេល2ថ្ងៃនៅថ្ងៃទី26និង27ខែសីហាឆ្នាំ2020ដែលសិក្ខាកម្មអញ្ជើញចូលរួមចំនួន5ខេត្តរួមមានខេត្តក្រចេះកំពង់ចាមស្ទឹងបាទគឺត្បូងឃ្មុំស្ទឹងត្រែងនិងខេត្តកំពង់ធំសរុបជាង160នាក់ ធ្វើឡើងនៅក្រោមអធិបតីភាពអាយរំសួនរចនារដ្ឋលេខាធិការនិងជាអនុប្រធានប្រចាំការនៃគណៈកម្មការដឹកនាំកំណែទម្រង់វិមជ្ឈការនិងវិសាមជ្ឈការក្រសួងសាធារណការនិងដឹកជញ្ជូននិងការអញ្ជើញចូលរួមពីអាយរំហឺស៊ីយ៉ែមប្រធានក្រុមប្រឹក្សាខេត្តរួមនឹងលោកកុងកំនីអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាប់ពីលោកកុងកំនីអភិបាលរងនៃគណៈអភិបាលខេត្តមានប្រសាសន៍ស្វាគមន៍រួចមកអាយរំសួនរចនារដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូន
នាទាំងផ្នែកជាតិនិងផ្នែកក្រមជាតិដើម្បីឈានទៅដល់ការផ្តល់សេវាជូនប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពគុណភាពការព្យាបាលភាពជាតំណាងគណនីភាពនិងដំណាភាពស្របទៅតាមការបញ្ញារបស់រាជរដ្ឋាភិបាលអាណត្តិទី6នេះបន្តជំរុញការងារកំណែទម្រង់វិមជ្ឈការនិងវិសាមជ្ឈការដែលជាស្នូលនៃកំណែទម្រង់អភិបាលកិច្ចទៅតាមនឹងកម្មវិធីជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិដំណាក់កាលទី1គ្រោងបញ្ចប់នៅចុងឆ្នាំ2020នេះរាជរដ្ឋាភិបាលបានកំពុងរៀបចំកម្មវិធីជាតិដំណាក់កាលទី2 2021-2030 បន្តទៀតដើម្បីពង្រឹងនិងពង្រីកការអនុវត្តនៅគោលនយោបាយវិមជ្ឈការនិងវិសាមជ្ឈការដោយបានកំណត់ក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលសម្ដៅលើកកម្ពស់គុណភាពជីវិតប្រជាពលរដ្ឋនិងការអភិវឌ្ឍមូលដ្ឋានឲ្យកាន់តែប្រសើរឡើងក្នុងគោលបំណងរួមចំណែកសម្រាប់ឲ្យបាននៃគោលដៅប្រែក្លាយកម្ពុជាទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030ឯយុរ៉ាមបន្តថាកម្មវិធីជាតិនៃក្រុងនឹងផ្ដោតទៅលើការពង្រឹងស្ថាប័នរដ្ឋបាលថ្នាក់ក្រោមជាតិឲ្យមានលក្ខណៈកាន់តែឆ្លើយតបរឹងមាំនិងមានសមត្ថភាពថែមទៀតតាមរយៈការកែលម្អរចនាសម្ព័ន្ធនិងប្រព័ន្ធគ្រប់គ្រងរដ្ឋបាលថ្នាក់ក្រោមជាតិរួមទាំងការជំរុញនិងការលើកកម្ពស់ការផ្ទេរមុខងារការគ្រប់គ្រងនិងអភិវឌ្ឍធនធានមនុស្សនិងការធ្វើវិមជ្ឈការហិរញ្ញវត្ថុឲ្យកាន់តែប្រសើរឡើងហើយប្រធានបទដែលត្រូវលើកយកមកផ្សព្វផ្សាយនៅម្ដងម្ដងនៅថ្ងៃនេះជាសមិទ្ធផលថ្មីមួយដែលកើតចេញពីកិច្ចខិតខំប្រឹងប្រែងរួមគ្នារវាងគណៈកម្មការដឹកនាំកំណែទម្រង់វិមជ្ឈការនិងវិសាមជ្ឈការរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនដោយមានកិច្ចសហការពីកោចអបនិងមន្ត្រីជំនាញនៃក្រសួងការងារបច្ចេកទេសអន្តរក្រសួងនិងបាទគឺសំទុននៃក្រមការងារបាទបច្ចេកទេសអន្តរក្រសួងនិងអ្នកពាក់ព័ន្ធមួយចំនួនទៀតដើម្បីផ្ដល់ជូនរដ្ឋបាលថ្នាក់ក្រោមជាតិរាជធានីខេត្តក្រុងស្រុកខណ្ឌក៏ដូចជាអ្នកពាក់ព័ន្ធទាំងអស់ដើម្បីជំរុញនិងបង្កើនប្រសិទ្ធភាពគុណភាពនៃការផ្ដល់សេវានិងអភិវឌ្ឍមូលដ្ឋានតាមរយៈការសិក្សាបាទគឺសិក្ខាសាលានៅពេលនេះនឹងផ្ដល់អត្ថប្រយោជន៍ជាច្រើនតាមរយៈការធ្វើបទបង្ហាញដោយក្រុមការងារបច្ចេកទេសមុខងារនៃក្រសួងសាធារណការនិងដឹកជញ្ជូនស្ដីពីបែបបទនៃនីតិវិធីនៃការផ្ដល់សេវារដ្ឋបាលនៅក្នុងវិស័យដឹកជញ្ជូនផ្លូវទឹកនៅរដ្ឋបាលរាជធានីខេត្តការចុះបញ្ជីនាវាការវាស់វែងនិងការកណនាការគ្រប់គ្រងនិងការអភិវឌ្ឍវិស័យដឹកជញ្ជូនផ្លូវទឹកការធ្វើនាវាចរប្រកបដោយសុវត្ថិភាពតាមផ្លូវទន្លេការចុះអនុវត្តជាក់ស្ដែងការវាស់វែងនិងការកណនាចំណោកបាទគឺផ្ទុកនាវានៅតាមកំពង់ផែផ្សារក្រំនិងការពិភាក្សាសំណួរចម្លើយផងដែរ